របស់សាលាក្រេកខ្មែរក្រហមនិងឯកសាររបស់ដំបណ្ដងរដ្ឋវិញ្ញីនៅមជ្ឈមណ្ឌលឯកសារច្បាប់អវតកនៅឆ្នាំ2013សហមេតាវីនមុខនិងអង្គភាពកម្ពុជានុគ្រោះបានប្រួយផ្ដាំឲ្យមានកិច្ចពិភាក្សាជាមួយនឹងរដ្ឋាភិបាលតាមរយៈការយល់ឡៃរដ្ឋបាលនៃអវតកហើយជាលទ្ធផលទីស្តីការគណៈរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានឯកភាពស្នើគម្រោង ការចូលពិនិត្យឯកសាររបស់សាលាក្តីខ្មែរក្រហមនិងឯកសាររបស់ដំបណ្ដងរដ្ឋវិញ្ញីនៅមជ្ឈមណ្ឌលឯកសារច្បាប់អវតកជាគម្រោងសំណងតាមផ្លូវតុលាការក្នុងសំណុំរឿងស៊ុនស៊ុនពីរវគ្គ២មជ្ឈមណ្ឌលឯកសារច្បាប់អវតកបានបង្កើតឲ្យមានឃ្លាំងទុកឯកសារដែលមានលក្ខណៈជាសាធារណៈដោយឥតគិតថ្លៃដែលពាក់ព័ន្ធទៅនឹងកិច្ចដំណើរការនៃសាលាក្តី នីតិវិធីនឹងការចូលរួមរបស់ដំបណ្ដងរដ្ឋវិញ្ញីនៅចំពោះមុខអវតកព្រឹត្តិការណ៍សាធារណៈនឹងត្រូវបានរៀបចំដើម្បីលើកកម្ពស់ការយល់ដឹងអំពីប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យតាមរយៈបទពិសោធន៍របស់ដំបណ្ដងរដ្ឋវិញ្ញីគម្រោងនេះនឹងបង្កើតបញ្ជីពេញលេញមួយនៃដំបណ្ដងរដ្ឋវិញ្ញីក្នុងសំណុំរឿង 002ដែលនឹងត្រូវបង្ហាញជាសាធារណៈមិនត្រឹមតែប៉ុណ្ណោះសក្ខីកម្មផ្ទាល់មាត់របស់ពួកគេ នឹងឯកសារសាធារណៈនឹងត្រូវដាក់បង្ហាញផងដែរគម្រងនេះផ្ដល់ប្រយោជន៍ដល់ដំបណ្ដងរដ្ឋវិញ្ញីក្នុងការចូលរួមចូលទៅពិនិត្យមើលកំណត់ហេតុតុលាការស្ដីអំពីការជំរុញជំរះលើអតីតមេដឹកនាំខ្មែរក្រហមនឹងតាមរយៈការសម្របសម្រួលដល់ការចូលទៅមើលនិងផ្សព្វផ្សាយឯកសារដំបណ្ដងរដ្ឋវិញ្ញីនិងឯកសារសាធារណៈនានារបស់តុលាការទៅដល់សាធារណជននិងមនុស្សជំនាន់ក្រោយ ពលគឺស្របទៅនឹងសិទ្ធិរបស់ជនរងគ្រោះក្នុងការទទួលបានការពេញចិត្តនិងការទទួលបានយុត្តិធម៌ដោយបានកំណត់នៅក្នុងគោលការណ៍ជាមូលដ្ឋានស្ដីអំពីការទទួលបាននៅការប៉ះប៉ូវនិងការសងសំណងដោយហេតុនេះហើយគម្រោងនេះបានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់ជនរងគ្រោះដទៃទៀតដែលមិនមែនជាមេធាវីតំណាងនៅថ្ងៃទី6ខែតុលាឆ្នាំ2006ប្រធានមណ្ឌលឯកសារច្បាប់ អវតកត្រូវបានអញ្ជើញឲ្យធ្វើបទបង្ហាញស្ដីអំពីគម្រោងនេះជូនដល់ដំបណ្ដងរដ្ឋវិញ្ញីចំនួន 230 រូបនៅវេទិកាដំបណ្ដងរដ្ឋវិញ្ញី 1 ហើយក៏ទទួលបានមតិយោបល់គាំទ្រពីពួកគាត់ដែរនៅថ្ងៃទី 17ខែមីនាឆ្នាំ 2017 ដំបណ្ដងរដ្ឋវិញ្ញីចំនួន 150 រូបត្រូវបានអញ្ជើញឲ្យចូលរួមក្នុងវេទិកាដែលរៀបចំធ្វើនៅមជ្ឈមណ្ឌលឯកសារកម្ពុជានេះហើយផ្ដល់ឱកាស ត្រូវបានផ្ដល់ឱកាសឲ្យបានទស្សនាអគារមជ្ឈមណ្ឌលនិងត្រូវបានណែនាំអំពីសកម្មភាពនៃគម្រោងផងដែរគម្រោងនេះបានទទួលថវិកាទាំងស្រុងពីរាជរដ្ឋាភិបាលដោយប្រើប្រាស់ថវិកាជាតិអគារមជ្ឈមណ្ឌលតម្កល់ឯកសាររបស់អវតកនេះត្រូវបានសាងសង់រួចស្រេចដោយប្រើប្រាស់ថវិកាជំនួយឧបត្ថម្ភពីស្ថានទូតជប៉ុន គម្រោងមួយចំនួនទៀតមានប្រភេទជាការស្ដារនីតិសម្បទាការស្ដារនីតិសម្បទាជាវិធានសំណងសម្រាប់ថែទាំផ្ដល់ការថែទាំវិជ្ជាសាស្ត្រនិងចិត្តសាស្ត្រដល់ដំបណ្ដងរដ្ឋវិញ្ញីដំបណ្ដងរដ្ឋវិញ្ញីបានបញ្ជាក់ជាច្រើនលើកច្រើនសារថាការទទួលបានការថែទាំផ្នែកសុខភាពផ្លូវកាយនិងផ្លូវចិត្តគឺជាបំណងប្រាថ្នាចម្បងបំផុតរបស់ពួកគាត់ក្នុងចំណោមការ អ្វីដែលពួកគាត់ចង់បានដូចដែលបានបង្ហាញក្នុងផ្នែកនៃផលប៉ះពាល់និងបន្តបន្ទាប់នៅក្នុងផ្នែកទី4នៃសេចក្តីសន្និដ្ឋានចុងក្រោយដំបណ្ដងរដ្ឋវិញ្ញីបានពិពណ៌នាអំពីការចង់បានរបស់ពួកគាត់នៅក្នុងការថែទាំសុខភាពផ្លូវកាយផ្លូវចិត្តដែលទទួលរងផលប៉ះពាល់មកពីអង្គការដែលបានចាត់ប្រកាសនៅក្នុងសំណុំរឿង 002វគ្គ២មេធាវីនាំមុខពិចារណាថាមានគម្រោងមួយដែលជាប់ពាក់ព័ន្ធទៅនឹងវិធានការនៃសំណង នេះហើយនឹងអាចផ្ដល់ប្រយោជន៍ដល់ដំបណ្ដងរដ្ឋវិញ្ញីហើយដែលមេធាវីនាំមុខនឹងសុំស្នើសុំដល់អង្គជំនុំជំនះទទួលស្គាល់គម្រោងនេះជាគម្រោងសំណងតាមផ្លូវតុលាការផងដែរគឺជាគម្រោងទី 11 ដែលនិយាយអំពីការព្យាបាលនិងការផ្សះផ្សាសម្រាប់អ្នករស់រានមានជីវិតពីរបបខ្មែរក្រហមអង្គការចិត្តសាស្ត្រសង្គមអន្តរជាតិវប្បធម៌បានរៀបចំបង្កើត
Je vous remercie, Monsieur le Président. Juste une minute pour présenter un projet dont je souhaiterais qu'il soit reconnu par la Chambre comme un projet de réparation approprié dans le dossier 2.2. C'est un projet qui s'intitule « Éducation civique et juridique pour les parties civiles provenant de minorités ethniques ». Le partenaire qui a développé ce projet est l'organisation non gouvernementale MIRO, Minority Rights Organization. Ce projet a été développé et conçu en étroite collaboration avec les avocats des parties civiles victimes du traitement des Vietnamiens de souche. Et ce projet a vocation à permettre aux parties civiles d'origine vietnamienne de recevoir des informations
leur permettant de mieux comprendre leur statut juridique au regard de la loi cambodgienne. C'est un projet qui a été développé, comme je le disais, en collaboration avec les avocats des parties civiles d'origine vietnamienne. 39 parties civiles ont été invitées à une consultation à Kampong Chhnang en août 2015 et ces 39 parties civiles ont souhaité que ce projet soit mis en œuvre et 29 parties civiles ont d'ores et déjà bénéficié de ce projet puisque ce projet a déjà été mis en œuvre. Ce projet est financé par GIZ. Je vous remercie, Monsieur le Président. Je remercie la Chambre de son attention et les co-avocats des parties civiles ont terminé leur présentation. បាទអរគុណសម្រាប់ការនៅថ្ងៃនេះដល់ពេលជប់សម្រាប់ហើយអង្គប្រពៃអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសមនការត្រាប់ថ្ងៃត្រឹមនេះសមនការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី14ខែមិថុនាឆ្នាំ2017ដែលនឹងចាប់ដើមពីម៉ោង9ព្រឹក ហើយសមនការនៅថ្ងៃឯនេះអង្គជំរះហ៊ុនធ្វើសមនការបន្តស្ដាប់ទេសនដ្ឋានបិទបញ្ចប់កិច្ចពិភាក្សានេះដល់នៅក្នុងតំណងរឿងស៊ុន02/02ហើយដែលនឹងធ្វើដោយសហប្រញ្ញាសូមពីគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះហើយប្រកបឲ្យអនុរិយអំពីខុងខាំងនាំខ្លួនជនជាប់ចោទទាំងពីររូបលោកនួនជានិងលោកខៀវសំផនត្រឡប់ទៅកាន់មន្ទីរខុងខាំងនៃអបតកវិញចុះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសមនការនៅថ្ងៃស្